بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم جمبو الله جميعا. صلوات وسلام لنبي محمد صلى الله عليه وسلم. ជាយើងជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងការពីម្សិលមិញយើងជួបគ្នាជាមួយនឹងលក្ខខណ្ឌនៃការស្ដោះដែលច្បាប់អនុញ្ញាតដែលលក្ខខណ្ឌនៃការស្ដោះដើម្បីឲ្យការស្ដោះរបស់យើងខ្លាយទៅជាការស្ដោះដែលត្រឹមត្រូវស្របច្បាប់ដែលច្បាប់អនុញ្ញាតត្រូវមានលក្ខខណ្ឌ 3. ទី1ត្រូវដឹងថាការដែលឲ្យជានោះគឺមកអំពីអល់ឡោះជាម្ចាស់ទី2មិនត្រូវឲ្យមានពាក្យពេចន៍នៅក្នុងការស្ដោះផ្លុំនោះជាពាក្យពេចន៍ដែលផ្ទុយនឹងច្បាប់ឬក៏ជាពាក្យពេចន៍ដែលពោពេញដោយប្រការបិទអះឬក៏ប្រការជ្រិចហើយទី3ការស្ដោះផ្លុំនោះត្រូវមានន័យដែលស្ដាប់បានដែលយើងអាចយល់បានដែលយើងអាចយល់បានចុះថ្ងៃនេះយើងនឹងលើកយកមកចំណុចមួយទៀតតកតងនឹងប្រការដែលយើងត្រូវការពារក្រែងលោវិធ្លាក់ចូលក្នុងប្រការជ្រេចដែរនោះគឺអត្តមីម៉ានៅក្នុងភាសាអារ៉ាប់យើងហៅថាអត្តមីម៉ាប៉ុន្តែពាក្យដែលយើងនិយមប្រើនៅក្នុងស្រុកខ្មែរយើងនោះយើងហៅថាអ៊ីសម៉ាត់យើងហៅថាអ៊ីសម៉ាត់អញ្ចឹងតើពាក្យតាមីម៉ាឬក៏អ៊ីសម៉ាត់នេះមានន័យយ៉ាងដូចម្ដេចហើយច្បាប់របស់វាបែបណាដែរហើយគេបែងចែកទៅជាយ៉ាងដូចម្ដេចខ្លះពាក្យថាតាមីម៉ាឬក៏យើងហៅជាភាសាសាមញ្ញថាអ៊ីសម៉ាត់នោះគឺអ្វីដែលគេពាក់ដៃឬក៏ពាក់កនោះឬក៏ព្យួរត្រង់កឬក៏ត្រង់កន្លែងផ្សេងដូចជាចង្កេះឬក៏កដៃកជើងអីហ្នឹងនៅយន់ការពារបាទឲ្យពាក់កូនម្ដងការពារឬក្របអង្កាំឬមួយឆ្អឹងឬមួយអ្វីផ្សេងទៀតជាអង្កាំឬជាឆ្អឹងឬជាស្អីក៏ដោយដោយក្នុងគោលបំណងគោលបំណងអីគេព្យួរដើម្បីអីទទួលបានផលប្រយោជន៍បាទនឹងបានការរីកចម្រើនបានពោជ័យឧទាហរណ៍អញ្ចឹងឬក៏ដើម្បីការពារអំពីគ្រោះអាសន្នដូចជាអ្នកខ្លះក៏ពាក់ដើម្បីការពារពីជំងឺណាដើម្បីការពារពីជំងឺនេះគឺយើងហៅថាអត្តមីម៉ាជនជាតិអារ៉ាប់សម័យដើមតែងតែភ្ជួរឬពាក់របស់ទាំងនោះឲ្យក្មេងៗដើម្បីការពារអំពីជំងឺផ្សេងៗតាមជំនឿអរូបិយរបស់ពួកគេដែលមិនត្រឹមត្រូវអញ្ចឹងនៅក្នុងភាសានៅក្នុងសិពើនេះគេថាជនជាតិអារ៉ាប់សម័យដើមអញ្ចឹងនៅក្នុងស្រុកខ្មែរយើងក៏មានយ៉ាងដូចនោះដែរដែលមនុស្សទូទៅតែងតែពាក់នៅលើករបស់ក្មេងៗកូនចៅដើម្បីការពារពីជំងឺផ្សេងផ្សេងដើម្បីការពារពីជំងឺផ្សេងផ្សេងការពារក្មេងៗចំធ្លាប់ឃើញអ្នកខ្លះគាត់យកសេនអាសេនកកកចលសេនកសម័យដើមនោះយកមកព្យួរកហើយអ្នកខ្លះយកអាក្បាលដូងដែលមានមុខដូចស្វានោះយកមកព្យួរកដើម្បីការពារកុំឲ្យក្មេងនឹងកើតជំងឺកុំឲ្យកើតជំងឺខ្នោកុំឲ្យកើតជំងឺបោះកុំឲ្យកើតជំងឺផ្សេងផ្សេងហើយអ្នកខ្លះគាត់ចងលក្ខណៈដូចអ៊ីសម៉ាត់ចឹងនៅលើករបស់គាត់នេះហើយដើម្បីការពារពីការយាយីពីពួកអមនុស្សផ្សេងផ្សេងចឹងនេះយើងហៅថាអ៊ីសម៉ាត់ឬក៏តាមីម៉ាឬក៏តាមីម៉ាចឹងយើងចង់ដឹងថាតើច្បាប់អ៊ីស្លាមកំណត់យ៉ាងដូចម្តេចដែរអនុញ្ញាតឬក៏ហាមឃាត់ការដែលយើងចងយើងព្យួររបស់ទាំងនេះច្បាប់នៃការចងឬព្យួរឬក៏ពាក់ខ្សែកថាឬក៏យន់ការពារខ្លួនឬការពារជំងឺគឺជាទង្វើមួយដែលត្រូវគេហាមឃាត់បានន័យថាហារ៉ាមនៅក្នុងច្បាប់អ៊ីស្លាមហាមឃាត់ដាច់ខាតហើយវាគឺជាប្រការជ្រិចមួយក្នុងចំណោមប្រការជ្រិចទាំងអស់ហើយវាគឺជាប្រការជ្រិចដោយសារអីដោយសារតែទង្វើនេះគឺជាទង្វើមួយដែលមានការពឹងផ្អែកលើអ្នកផ្សេងក្រៅអំពីអល់ឡោះបានន័យថានៅពេលដែលយើងពាក់អ៊ីសម៉ាត់នោះយើងពឹងផ្អែកទាំងស្រុងទៅលើអ៊ីសម៉ាត់នោះរហូតដល់ភ្លេចអល់ឡោះជាម្ចាស់រហូតដល់ភ្លេចអល់ឡោះជាម្ចាស់ព្រោះថាគ្មានអ្វីមួយដែលអាចការពារបានឡើយក្រៅពីអល់ឡោះមិនអាចសុំការការពារឬក៏ទប់ស្កាត់អ្វីមួយក្រៅពីការសុំអំពីអល់ឡោះដោយប្រើព្រះនាមឬក៏ស៊ីហ្វាត់របស់ត្រង់ឡើយអញ្ចឹងយើងមិនអាចសុំមិនអាចពឹងពាក់ទៅលើអ្នកផ្សេងអំពីអល់ឡោះ
ដើម្បីឲ្យជួយការពារយើងអំពីគ្រោះឬក៏ដើម្បីឲ្យយើងទទួលបានផលប្រយោជន៍ឬក៏លាភសក្ការៈនោះទេដូចជាសំណាងឬក៏ស្អីហ្នឹងដោយសារការប្រើការអ៊ីសម័តឬក៏យន់ទាំងអស់នោះចឹងតើមានផតាងអ្វីដែរទេបញ្ជាក់ថាការធ្វើបែបនេះគឺជាប្រការដែលច្បាប់ហាមឃាត់ឬក៏ជាប្រការហារ៉ាមចឹងផតាងរបស់វានោះគឺជាសេចក្តីរាយការណ៍មួយអំពីអ៊ីបនុមស្អូតរ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថាសម្មតុរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡាមយ៉ាកូលអ៊ីនរុកោវ៉ាត់តាម៉ាអ៊ីម៉ាវ៉ាត់ទីវ៉ាឡាតាស៊ីរគុនរវ៉ាហ៊ូអាប៊ូដាវូដវ៉ាល់ហាគីមមានន័យថាខ្ញុំបានលើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡាមលោកបានមានប្រសាសន៍ថាពិតប្រាកដណាស់ការស្ដោះផ្លុំការជួខ្សែកថាការធ្វើស្នេហ៍ជាប្រការជីរិកនេះគឺជាប្រសាសន៍របស់នបីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡាមបានបញ្ជាក់ច្បាស់ថារុកោវត្តមាអ៊ីមនឹងការធ្វើស្នេហ៍ទីវ៉ាឡាស់ហ្នឹងគឺជាប្រការជីរិកផតាងមួយទៀតអំពីអាប់ឌុលឡោះប៊ីនអាគីមបាននិយាយថាមិនតាល់ឡកឆៃអានវូគីឡាអ៊ីឡៃហ៊ីរវ៉ាហ៊ូអាហ្មាត់វ៉ាត់ទីរមីឌីវ៉ាល់ហាគីមមានន័យថាជនណាពឹងផ្អែកលើអ្វីមួយផ្សេងពីអល់ឡោះនឹងត្រូវគេប្រគល់ឲ្យអ្នកផ្សេងនោះបានន័យថាប្រសិនបើយើងប្រគល់ខ្លួនយើងឲ្យទៅលើខ្សែកឬក៏ខ្សែកថាដែលយើងពាក់នៅលើខ្លួនរបស់យើងនោះអញ្ចឹងអល់ឡោះនឹងមិនការពារយើងទេនឹងប្រគល់ឲ្យខ្សែកនោះការពារយើងសួរថាតើមានអ្នកណាម្នាក់អាចការពារក្រៅពីអល់ឡោះបានទេតើមានអ្នកណាម្នាក់អាចបន្ថែមរីស្គីឬក៏លៀបសការៈដល់យើងក្រៅអំពីអល់ឡោះបានទេមិនមានទេមិនមានទេគាត់តាមមួយទៀតអំពីអុករបស់អុករបស់ប៊ីនអាមីរគាត់បាននិយាយថាមិនតាល់ឡកតមីមតាន់ហ្វឡាអតមឡោះលហ៊ូវមិនតាល់ឡកវដាតាន់ហ្វឡាវដាឡោះលហ៊ូរវ៉ាហ៊ូអាហ្មាត់វលហាគីមមានន័យថាជនណាបានពឹងពាក់នឹងតមីម៉ាស់តមីម៉ាស់គឺអ្វីដែលគេពាក់មិនជាយន់ឬខ្សែកថាដែលគេពាក់មិនហ្នឹងអល់ឡោះនឹងមិនបំពេញបំណងឲ្យគេឡើយហើយជនណាបានពាក់វដាអាអល់ឡោះនឹងមិនផ្ដល់ឲ្យគេបានល្អឡើយអញ្ចឹងវ៉ាដាអាគឺដូចនឹងតាមីម៉ាស់ដែរដូចនឹងតាមីម៉ាស់ឬក៏អ៊ីសម៉ាត់ឬក៏ការពាក់ខ្សែកថានឹងដែរវាជារបស់ដែលគេយកមកជួឬក៏ពាក់ត្រង់កធ្វើអំពីថ្មយកមកអំពីសមុទ្រអញ្ចឹងគ្រាន់តែវ៉ាដាអាហ្នឹងគេប្រើសម្ដៅទៅលើវត្ថុដែលគេយកពីសមុទ្រមកនោះយកមកពាក់ដើម្បីការពារពីជំងឺផ្សេងផ្សេងផតាមួយទៀតអំពីអុកបាប៊ីនអាមីរដូចគ្នាដែរគាត់បានបញ្ជាក់ថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាល់បានមានប្រសាសន៍ថាមិនអល្លកតមីមតាន់ហ្វកតអាស្រ៉ករវ៉ាហ៊ូអាហ្មាត់មានន័យថាជនណាបានពឹងពាក់នឹងតមីម៉ាឬក៏អ៊ីសម៉ាត់ឬក៏ខ្សែកថាហ្នឹងពិតណាស់គេបានធ្វើជ្រិកហើយនេះគឺជារិវាយ័តរបស់អ៊ីម៉ាំអាហ្មាត់អញ្ចឹងផតាងដែលយើងលើកឡើងមកទៅនេះបញ្ជាក់ពីការប្រាប់ឲ្យយើងប្រុងប្រយ័ត្នអំពីការស្ដោះព្រោះដែលមានប្រការជ្រិកក្នុងនោះហើយការស្ដោះព្រោះភាគច្រើនរបស់ជនជាតិអារ៉ាប់សម័យដើមតែងតែមានលាយឡំនៅប្រការជ្រិកនិងការពឹងផ្អែកលើអ្នកផ្សេងក្រៅអំពីអល់ឡោះជាម្ចាស់បញ្ហាមួយទៀតដែលយើងនៅមានការងឿងឆ្ងល់ហើយនៅមានការមិនទល់សង្ស័យថាចុះប្រសិនបើការភ្ជួរការដែលគេយកមកភ្ជួរយកមកធ្វើជាអ៊ីសម៉ាត់យកមកធ្វើជាយន់ការពារនោះគឺជាអាយ៉ាតកុរអានឬក៏អ្នកខ្លះក៏ធ្វើពីកូរ៉ានមកទាំងមូលតែម្ដងយកមកពាក់នៅលើកឬក៏យកមកដើម្បីជាយន់ការពារតើច្បាប់ចែងយ៉ាងដូចម្ដេចដែរប្រសិនបើអ្វីដែលគេភ្ជួរឬក៏ពាក់នោះជាអាយ៉ាតកូរ៉ានក្នុងករណីនេះសាសនាវិទូអ៊ីស្លាមបានន័យថាអ៊ុលឡាម៉ាមានការខ្វែងយោបល់គ្នាបន្តិចបន្តួចបានន័យថាមានការខ្វែងយោបល់គ្នាតិចតួចមានសាសនាវិទូមួយចំនួនយល់ថាការធ្វើបែបនេះជាប្រការដែលអនុញ្ញាតអញ្ចឹងច្បាប់អនុញ្ញាតឲ្យយើងយកអាយ៉ាតកូរ៉ានមកធ្វើជារបស់ការពារមកធ្វើជារបស់ការពារដូចជាការភ្ជួរឬក៏ចងនៅលើកអីជាដើមឯសាសនាវិទូមួយចំនួនទៀតយល់ថាមិនអាចជួឬពាក់អ្វីអំពីអាយ៉ាតកូរ៉ានដើម្បីព្យាបាលជំងឺបានទេអញ្ចឹងអ៊ុលឡាម៉ាមួយចំនួនផ្សេងទៀតចាត់ទុកថាការធ្វើបែបនេះគឺជាប្រការហាមឃាត់ដូចគ្នាបើទោះជារបស់ដែលភ្ជួរនោះជាអាយ៉ាតកូរ៉ានក៏ដោយជាអាយ៉ាតកូរ៉ានក៏ដោយ
ទស្សនៈនេះជាទស្សនៈមួយដែលត្រឹមត្រូវជាងគេបានន័យជាទស្សនៈមួយដែលត្រឹមត្រូវបានន័យថាមានដលីលបញ្ជាក់ថាវាជាទស្សនៈដែរត្រឹមត្រូវជាមូលហេតុដែលយើងថាទស្សនៈនេះត្រឹមត្រូវនោះគឺដោយហេតុផលមួយចំនួនដូចខាងក្រោមទី1ដោយសារតែការហាមឃាត់អំពីការជួឬពាក់របស់ការពារនោះយន្តការពារនោះគឺជាការហាមឃាត់ទូទៅជាងនប៊ីក៏ថាហារ៉ាមគឺហារ៉ាមទូទៅដោយគ្មានករណីលើកលែងម្យ៉ាងទៀតគ្មានភស្តុតាងបញ្ជាក់ថាបើគេប្រើយន្តការពារឬក៏ខ្សែកថានោះអំពីអាយ៉ាតកុរអានជាករណីលើកលែងនោះទេបើអត់មានភស្តុតាងទេអត់មានភស្តុតាងទេទី2ដើម្បីបិទទប់ស្កាត់រាល់ច្រកឆ្ពោះទៅកាន់ការភ្ជួរឬក៏ពាក់របស់ផ្សេងដែលមិនមែនជាអាយ៉ាតកុរអានដែលនាំឲ្យមានប្រការជ្រិចបានន័យថាជួនកាលដំបូងយើងគ្រាន់តែភ្ជួរអាយ៉ាតកុរអានទេប៉ុន្តែបន្ទាប់មកទៀតយើងនឹងមានការភ្ជួរអ្វីផ្សេងក្រៅពីអាយ៉ាតកុរអានដែលនាំឲ្យខ្លួនយើងធ្លាក់ទៅចូលក្នុងប្រការជ្រិចដូច្នេះប្រសិនបើយើងមិនប្រើទោះបីជាអាយ៉ាតកុរអានក៏បានដែរណាយើងបានបិទច្រកដែលនាំឲ្យយើងធ្លាក់ចូលក្នុងប្រការជ្រិចទី3នៅពេលគេភ្ជួរឬក៏ពាក់វានោះជាការពិតវានឹងទទួលរងនឹងការមើលងាយមើលស្រាលចំពោះអាយ៉ាតកុរអានមើលងាយយ៉ាងម៉េចដោយការពាក់តាមខ្លួនក្នុងពេលចូលបង្គន់ឬក៏ពេលបត់ជើងឡាក់បាទនេះគឺជាការមើលងាយដល់អាយ៉ាតកុរអានដែលជាបន្ទូលដល់ថ្លៃថ្លារបស់អល់ឡោះជាម្ចាស់ដែលជាបន្ទូលដែលយើងគួរតែលើកតម្កើងនៅពេលដែលយើងពាក់ក្នុងខ្លួនអាចនាំជាប់ខ្លួនយើងពេលដែលយើងចូលបន្ទប់ទឹកពេលដែលយើងបាត់ជើងតូចបាត់ជើងធំឬក៏ពេលដែលយើងចូលកន្លែងដែលអាក្រក់កន្លែងដែលមិនស្អាតនាំឲ្យអាយ៉ាតកុរអានដែលជ្រះស្អាតនេះចូលទៅជាមួយយើងចូលទៅកន្លែងកខ្វក់ជាមួយនឹងយើងដែរនេះដែលជាមូលហេតុដែលយើងគួរតែជៀសវាងឬក៏ត្រូវតែជៀសវាងហើយមូលហេតុទី4គឺក្បួនខ្នាតនៃការព្យាបាលដោយប្រើអាយ៉ាតកុរអានមានលក្ខណៈមួយកំណត់ច្បាស់លាស់ដូចជាការសោតស្ដោះព្រោះទៅលើអ្នកជំងឺដោយតែយើងរៀបរាប់កាលពីវគ្គមុនជាហេតុដូច្នេះយើងមិនអាចធ្វើឲ្យខុសក្បួនឬក៏ហួសព្រំដែនបាននោះទេនេះគឺជាហេតុផលមួយចំនួនដែលបញ្ជាក់ថាការប្រើយ័ន្តឬក៏ខ្សែកថាទោះបីជាសរសេរជាអាយ៉ាតកុរអានឬក៏អ្វីក៏ដោយគឺត្រូវហាមឃាត់ដូចគ្នា